រឿងភ្នំជ័យជារឿងដែលធ្វើឲ្យយើងអស់សំណើចក៏ពិតមែនតែក៏ជារឿងមួយប្រកបទៅដោយប្រស្នានិងបញ្ហាទស្សនវិជ្ជាសំខាន់សំខាន់ផងដែរពេលសិទ្ធិឲ្យភ្នំជ័យទៅឃ្វាលគូភ្នំជ័យសុំសិទ្ធិយកគូញីទាំងអស់ធ្វើជាប្រពន្ធបានជាភ្នំជ័យធ្វើដូច្នេះព្រោះកុមារដ៏មានប្រាជ្ញាឈ្លាសវៃនេះយល់យ៉ាងច្បាស់ថាគេពិតជាមិនអាចគ្រប់គ្រងគូញីដ៏ច្រើនបែបនេះបានទេព្រោះគូញីជាចំណុចទាក់ទាញគូឈ្មោះរបស់អ្នកជិតខាងពូគឺក្រិតក្រំធម្មជាតិដូច្នេះមានតែការកំណត់ច្បាប់ប៉ុណ្ណោះទេដែលអាចដោះស្រាយបញ្ហាបានខ្លះៗទោះជាច្បាប់នោះពុំសូវមានប្រសិទ្ធភាពក៏ដោយនេះជាបញ្ហាកម្មសិទ្ធិឯកជនដែលត្រូវតែមានការសន្មត់ត្រឹមត្រូវប៉ុន្តែក៏ជាបញ្ហាដែលធ្វើឲ្យមានប្រតិកម្មពីសំណាក់អ្នកដែលយល់ថាជាអំពើអយុត្តិធម៌ខុសពីរបៀបរស់នៅរបៀបគ្រប់គ្រងរបស់គេដែរក្រោយមកនៅពេលដែលសិទ្ធិយកភ្នំជីទៅថ្វាយស្ដេចព្រះរាជាក៏សពព្រះរាជអហារតីធ្វើការស្លាក់កបងប្រាជ្ញាភ្នំជីគឺឲ្យភ្នំជីផោព្រះអង្គសាក់មើលភ្នំជីទូស្ដេចថាតើតែទៅយកក្បួនផោនៅឯផ្ទះស្ដេចចាត់ឲ្យគេទៅយកក្បួនផោប៉ុន្តែម្ដាយភ្នំជីប្រាប់ថាគ្មានក្បួនផោឯណាទេស្ដេចអរណាស់ហើយជឿថាម្ដងនេះក្មេងខើងនេះច្បាស់ជាតោប្រាជ្ញប៉ុន្តែភ្នំជីទូស្ដេចវិញថានេះហើយដែលហៅថាផោនោះត្រង់ចំណុចនេះភ្នំជីចង់បញ្ជាក់ប្រាប់ស្ដេចថារឿងភូតផោជារឿងសាមញ្ញបំផុតនៅក្នុងអិរិយាបថប្រចាំថ្ងៃរបស់មនុស្សហើយក៏ល្បិចអស់ទាំងនេះច្រើនចេញមកពីស្ថានភាពជាក់ស្ដែងតែម្ដងដូចនេះមិនបាច់មានក្បួនផោនោះទេប៉ុន្តែភ្នំជីក៏ចង់ឲ្យស្ដេចទ្រង់ឆ្វេងយល់ផងដែរថានេះមិនមែនជាអឺកទី1ទេដែលព្រះអង្គទ្រង់ស្ថិតនៅក្នុងស្ថានភាពបែបនេះរឿងផោនេះក៏មានដែរនៅក្នុងការភ្នាល់គ្នារវាងអ្នកប្រាជ្ញនិងអ្នកប្រាជ្ញអសោមីងឆ្វេងឬស្នាមជើងក្តាមជ្រយក់ទឹកខ្មៅដែលភ្នំជ័យបានបង្កើតឲ្យសិស្សអានបាតណាបាតនេះក៏ជារឿងផោដែរប៉ុន្តែជារឿងផោដែលធ្វើឲ្យអ្នកប្រាជ្ញចិនតល់ប្រាជ្ញតែម្ដងព្រោះមានសិក្សានុសិស្សជាអ្នកចេះអានស្ទាត់ប្រងព្រឹត្តនៅក្នុងប្រទេសនៅពេលដែលនាមើលនាំគ្នាទៅទូស្ដេចថាភ្នំជ័យបានអួតថាវាអាចបញ្ជាស្ដេចបានស្ដេចឲ្យភ្នំជ័យមកសាក់កបងភ្នំជ័យឲ្យស្ដេចបែរប្រភ័ក្រសិនទើបអាចបញ្ជាបានដោយក្តីចង់ដឹងពេកស្ដេចក៏ធ្វើតាមប៉ុន្តែចំពោះភ្នំជ័យអិរិយាបថនេះសឲ្យឃើញថាស្ដេចបានស្ដាប់បញ្ជារបស់ខ្លួនគេរួចបាត់ទៅហើយត្រង់កន្លែងភ្នំជ័យបញ្ជាស្ដេចបាននេះគេអាចចាត់ទុកថាជាចំណុចមួយដ៏សំខាន់ព្រោះជារឿងដែលគេត្រូវពិចារណាទោះបីតាមការពិតភ្នំជ័យមិនអាចបញ្ជាស្ដេចបានក៏ដោយរឿងសំខាន់គឺស្ថិតនៅត្រង់ថានៅក្នុងជីវិត
គេពិបាកដឹងថាតើអ្នកណាបញ្ជាអ្នកណាណានៅក្នុងគ្រួសារគេមិនអាចដឹងថាតើប្រពន្ធបញ្ជាប្តីឬក៏ប្តីបញ្ជាប្រពន្ធគេសង្កេតឃើញថាជាញឹកញាប់ទោះបីប្តីកាចសាហាវយ៉ាងណាក្តីក៏ភាពកាចសាហាវនោះអស់ឥទ្ធិពលទៅវិញនៅក្រោមការបំបោះអង្អែលរបស់ប្រពន្ធតើចៅវាយបញ្ជាអ្នកបម្រើឬក៏អ្នកបម្រើបញ្ជាចៅវាយតើមនុស្សបញ្ជាស្ថានភាពឬស្ថានភាពបញ្ជាមនុស្សព្រោះថាបើមនុស្សបញ្ជាស្ថានភាពមិនបាននោះមុខជាស្ថានភាពកិនសំប៉ែតវិញជាមិនខាននេះជាក្រិតក្រមសង្គមនយោបាយប៉ុន្តែអ្វីដែលគេតែងតែសង្កេតឃើញជារឿយៗតែមិនទាំងអស់នោះទេគឺថាកម្រាំងកម្រោលខុសក្រិតក្រមមិនអាចរុញច្រានស្ថានភាពបានទេផ្ទុយទៅវិញគឺការស្គាល់គុណលឹះនៃក្រិតក្រមទេដែលអាចប្រែប្រួលស្ថានភាពបានពូគឺការស្គាល់ក្រិតក្រមទៅរយៈភាពឬចំណុចខ្លាំងចំណុចខ្សោយនៃធាតុទាំងឡាយនៃសម្ព័ន្ធទាំងមូលព្រមទាំងធាតុនៃវីរុសដែលកំណត់វិបត្តិផងដែរនៅក្នុងរឿងធ្នីងជេតាំងពីដើមដល់ចប់គេឃើញភាពក្រឡាប់ចាក់ឬការស្រពេចស្រពើនេះសឹងតែគ្រប់ចំណុចគឺហាក់បីដូចជាតកវិជាបុរាណឬរបៀបពិចារណានិងសន្តាប់ធ្នាប់ជាផ្លូវការសឹងតែគ្មានលំនឹងតើនេះមកពីហេតុអ្វីការពិតគឺមកពីការកំណត់សច្ចភាពមិនបានមាំទាំមិនបានស៊ីជម្រៅក៏ប៉ុន្តែសច្ចភាពគ្មានទីតាំងតែមួយទេគឺវាតែងតែប្រែប្រួលទៅតាមរចនាសម្ព័ន្ធទៅតាមពេលវេលាទៅតាមទេសកលៈតែប៉ុណ្ណោះសូម្បីតែអ្នកប្រាជ្ញក៏មិនអាចដឹងបានទាំងអស់ដែរ